ណាគេថាអត់សង្សារដើរលេងអត់បានមកចាំខ្ញុំប្រាប់អត់សង្សារក៏ដើរលេងបានដែរសំខាន់ណាឲ្យតែមានលុយហើយបើយើងអត់លុយហើយទោះមានសង្សារ2ទៅ3នាក់ទៀតក៏យើងនៅតែដើរលេងអត់បានអញ្ចឹងប៉ុន្តែជាលេងទេបើសិនជាយើងមានទាំងសង្សារហើយមានទាំងលុយទៀតធ្វើឲ្យការដើរលេងរបស់យើងហិតតែសុបាយហ្មងអញ្ជើសាក់យកសង្សារមួយដែរជំរាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ vlog របស់ខ្ញុំហើយនេះគឺជាសកម្មភាពថ្ងៃទី2នៃដំណើរកម្សាន្តទៅកាន់ខេត្តមណ្ឌលគិរីដូចសពដងអញ្ចឹងមុននឹងធ្វើដំណើរទៅកាន់រមណីយដ្ឋានខ្ញុំបានចូលទៅស្រស់ស្រូបអាហារពេលព្រឹកនៅភោជនីយដ្ឋានមួយកន្លែងនៅម្ដុំពងមូគូ22មកម្ដលគិរីលើកនេះខ្ញុំទទួលបានអារម្មណ៍មួយថ្មីប្លែកពីរដងនោះគឺការឡើងភ្នំនិយាយដល់ការឡើងភ្នំពុកម៉ែបងប្អូនច្បាស់ចេះស្គាល់ហើយថាខ្ញុំចង់សម្ដែងទៅលើភ្នំអីគេដែលមានភ្នំអីទៀតដែលល្បីប្រចាំខេត្តមណ្ឌលគិរីនោះគឺភ្នំណាមលាគឺជាទីតាំងរមណីយដ្ឋានមួយដ៏ល្បីប្រចាំនៅខេត្តមណ្ឌលគិរីធ្លាប់ទៅលើគេល្បីតគ្នាតែឥឡូវខ្ញុំបានមកជួបផ្ទាល់ហើយពិតជាស្អាតដូចគេនិយាយអញ្ចឹងបងខ្ញុំថាមកធ្វើតែជើងភ្នំឲ្យតែស្គាល់ទៅបានទេតែមានណាគាត់ទៅលើពូនោះថាអូនស៊ូវ៉ៃមិនដល់លើអូនទៅសភាពនៅខាងលើបាយយ60ដឺក្រេអូនមានកន្លែងថត60ស្អីទេគាត់ទៅលើពូនិយាយចឹងភ្លាមតែខ្ញុំនេះមិនត្រង់ចាំយូរទេប្រត់មានអីពេលដែលទៅដល់ខាងលើទៅសភាពស្អាតដូចគាត់និយាយមែនហេបងជឿខ្ញុំទេហេចាំប្រវត្តិការកក់សបត់ឡានអីឡើងមកដែរមកពីចេញពីរមណីយដ្ឋានភ្នំណាមលាមកយើងក៏ឈៀងចូលមកលេងនៅរមណីយដ្ឋានប៊ូស្រាម្ដងអញ្ចឹងណាកាន់ហដ្ឋារៀមរាណាមុំស្ដាប់រយំនឹងឃ្មុំក្រេបកាកាត់ទឹកថ្លាឆ្វេវងទឹកលេងស្ដាប់ភ្លេងងំគឺជាភ្លេងទឹកជ្រងដងភ្នំអូប្រគំខត់ដំណើរយើងOkay, sao cái trời nói chuyện mấy kẹp luôn mày chạy mày cầm được nóng chặt này hạt xanh rồi chiên mày con mày dù ai mà nghe em xong mà phải anh ấy cái ổn được ổn tích bếp luôn sợ tích bếp em nhà mua chiếc thoại em mắc phải chọn thì phải cần được tất bây giờ ủa nhém thế